ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តរទេសនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកនេនមកកានការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ EU កសិករជនយកផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិជាដំបូងគឺតកតងទៅនឹងគម្រោងខុនដូទំនើបចាក់ Urban Village កាលពីពេលថ្មីៗកន្លងទៅនេះគឺមានការសម្ពោធចានៅទីធ្លាហាងលក់ទំនិញរបស់ខ្លួនដែលមានឈ្មោះថា Retail Street ដែលមានទីតាំងចាស្ថិតនៅក្នុង Victoria ភ្នំពេញការសម្ពោធចានៅហាងលក់ទំនិញផងដែរអមជាមួយនឹងពិធីជប់លៀងចាដែលរៀបចំបែបប្រទេសអេស្ប៉ាញ ពាក្យពីស្តាគឺជាពាក្យនៅក្នុងភាសាអេស្ប៉ាញសម្រាប់ប្រទេសអេស្ប៉ាញនិងប្រទេសផ្សេងៗទៀតដែលប្រើប្រាស់ភាសាអេស្ប៉ាញជាភាសាផ្លូវការជាពិសេសតំបន់អាមេរិកឡាទីនពាក្យ ទាំងប្រជាជនក្នុងស្រុកនិងភ្ញៀវអន្តរជាតិនិងភ្ញៀវទេសចរដែលមកពីគ្រប់ទិសទីជុំវិញពិភពលោកដើម្បីរីករាយកំសាន្តជាមួយគ្នាហើយនៅក្នុងពេលជាមួយគ្នានោះពួកគេអាចរៀនសូត្រពីវប្បធម៌ផ្សេងៗគ្នាផងដែរទីធ្លាហាងទំនិញ Retail Street ជាទីតាំងនៅក្នុងមជ្ឈមណ្ឌលVictoria ភ្នំពេញដែលជាមជ្ឈមណ្ឌលឆ្នៃប្រឌិតធំជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ទីធ្លាហាងទំនិញ Retail Street ស្ថិតនៅជាប់ជាមួយនឹងគម្រោងខុនដូUrban Village ហើយនៅទីនេះផ្ទាល់មានហាងទំនិញ អាជីវកម្មនិងបរិការផ្សេងៗជាច្រើនដូចជាហាងលក់សម្ភារៈកីឡាហាងឆ្នៃម៉ូដសម្លៀកបំពាក់ហាងលក់គ្រឿងសង្ហារឹមកន្លែងលោតលេងដំបងគេនៅកម្ពុជានិងហាងជាច្រើនផ្សេងទៀតលោកស្រីកាតារីនចាន់ដែលជាស្ថាបនិកនិងនាយកប្រតិបត្តិនៃគម្រោង Urban Village បានមានប្រសាសន៍ថាគម្រោង Urban Village គឺជាសហគមន៍អន្តរជាតិមួយដែលមានភាពរស់រវើកបំផុត ដែលខិតខំប្រឹងប្រែងនាំយកការប្រារព្ធពិធីជប់លៀងពេញនិយមនិងសកម្មភាពល្បីៗមកពីជុំវិញពិភពលោកសម្រាប់ឲ្យសមាជិកនៅក្នុងសហគមន៍យើងទាំងក្នុងគម្រោង Urban Village និង Victoria Phnom Penh បានរីករាយនិងទទួលបាននូវបទពិសោធន៍ថ្មីៗដូច្នេះវាពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់យុវជននិងមហាជនទូទៅនៅក្នុងការទទួលបានបទពិសោធន៍ថ្មីៗនិងរៀនសូត្រអំពីវប្បធម៌ផ្សេងៗ លោកស្រីកាតារីនចាន់បានបន្តទីថាការដាក់ឲ្យដំណើរការទីធ្លាហាងលក់ទំនិញនេះគឺពិតជាសំខាន់ខ្លាំងណាស់សម្រាប់យើងដោយសារតែយើងចង់ឲ្យប្រកាសថាជាអ្នករស់នៅទីនេះអាចរកទិញនិងទទួលបាននូវសេវាកម្មផ្សេងៗសម្រាប់តម្រូវការប្រចាំថ្ងៃរបស់ពួកគេពីក្នុងសហគមន៍នេះផ្ទាល់សកម្មភាពកំសាន្តនិងការសម្ដែងទាំងនោះរួមមានការរាំរបាំជូនពររបស់ខ្មែរការគូមុខការគូរូបផ្ទាល់ ការសម្ដែងសៀកការដើរបង្ហាញម៉ូដប្រាសាទខ្ចល់សម្រាប់ក្មេងៗលោតលេងការបោះកង់សិល្បៈគូរូបលម្អលើរាងកាយជាលក្ខណៈបណ្ដោះអាសន្នស្តង់ថតរូបការលេងកុបពីងប៉ោងការលេងល្បែងកំសាន្តផ្សេងៗការលេងជាមួយសត្វចិញ្ចឹមនិងការប្រកបតន្ត្រីផ្ទាល់ផងដែរ